Hello guys, welcome back to my channel. បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទថ្ងៃនេះដែរខ្ញុំចង់មករៀនអ្នកទាំងអស់គ្នាឲ្យចេះរបៀប add story នៅក្នុង Facebook ជាមួយនឹង music បាទតែនៅលើតែ iPhone ទេពីព្រោះអី iPhone យើងមិនបាច់ចាំប្រើ VPN អីទាំងអស់បាទគឺងាយស្រួលមែនតើបាទតោះអ្នកទាំងអស់គ្នាជាដំបូងសូមអ្នកទាំងអស់គ្នាត្រូវទៅ download កម្មវិធី CapCut ជាមុនសិនបាទដើម្បីយើងយករូបភាពរបស់យើងដាក់ចូលក្នុង CapCut ហ្នឹងគឺដើម្បីបង្កើតជាវីដេអូមួយដែលអត់មានភ្លេងបាទវីដេអូដែលធម្មតាគឺអត់មានភ្លេងមានតែរូបភាពដូចជារូបភាពប្រទេសអញ្ចឹងបាទអ្នកនរគ្នាចុចកាន់ CapCut រួចហើយជ្រើសរើសរូបភាពមួយបាទហើយខ្ញុំសូមជ្រើសរើសរូបភាពមួយនេះរួចហើយខ្ញុំចុចពាក្យថា add បាទបន្តមកទៀតអ្នកនរគ្នាអាចដាក់នាទីយើងយកតែ15វិនាទីបានហើយបាទលើសពីហ្នឹងក៏អត់អីដែរក្រោមហ្នឹងក៏អត់អីដែរតែខ្ញុំសូម recommend ឲ្យយក15វិនាទីបាទនេះ16អីក៏បានដែរបាទអ្នកនរគ្នាយកប៉ុណ្ណឹងមកគឺវីដេអូទេដែលគ្មានសំឡេងគ្មានអ្វីទាំងអស់តោះមកអ្នកនរគ្នាឆ្លៀក save ទៅបាទបន្ទាប់ពីយើង save រួចហើយអ្នកនរគ្នា break មកហើយចូលទៅកាន់ Facebook របស់យើងបាទបន្តមកទៀតមកអ្នកនរគ្នាចុចទៅលើពាក្យថា create story រួចហើយចុចទៅលើវីដេអូរបស់យើងមិញហ្នឹងបាទបន្តមកទៀតមកអ្នកទាំងអស់គ្នាចុចទៅលើពាក្យថា sound នេះបាទនេះ sound នេះ sound ហ្នឹងកន្លែង sound នៅខាងស្ដាំដៃហ្នឹងបាទបន្តមកទៀតអ្នកទាំងអស់គ្នាចុចទៅលើពាក្យថា add music នៅខាងក្រោមបាទហើយអ្នកទាំងអស់គ្នាអាចជ្រើសរើស music មួយដែលអ្នកទាំងអស់គ្នាស្រឡាញ់បាទមានបទចម្រៀងជាច្រើននៅទីនេះអ្នកទាំងអស់គ្នាអាច search នៅលើនេះបានបាទនេះអាច search អីយ៉ាងទៅអ្នកឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំសូមយកបទចម្រៀងមួយនេះ